ស្វាគមន៍មកកាលបទឡប់មកវិញសាជាថ្មីថ្ងៃនេះគឺខ្ញុំមានប្រធានបទមួយដែលលើកយកអំពីកាក់មួយដែលខ្ញុំគិតថាអាចចែកចែកទៅកាន់អ្នកនរគ្នាហើយមានបេនីហ្វីតច្រើនផងដែរនេះគឺជាការវិនិយោគទៅលើកាក់សម្រាប់ការស្តេកប៉ុន្តែមុននឹងយើងចូលទៅដល់វីដេអូខ្ញុំចង់ប្រាប់អ្នកណាមួយចំណុចខ្ញុំចង់ណែនាំបងប្អូនឲ្យបានច្បាស់ថាខ្ញុំគ្រាន់តែណែនាំបងប្អូនតាក់ទងជាមួយនឹងព័ត៌មានពីការវិនិយោគតែប៉ុណ្ណោះតែរាល
Decentralized Exchange ដែលគ្រប់គ្រងទៅលើការ swap កាក់នីមួយៗដោយចំណាយ off fee តិចហើយតម្លៃ0តែម្ដងនៅពេលដែលបងប្អូនធ្វើការ swap កាក់នីមួយៗនៅលើ exchange មួយនេះអញ្ចឹងបងប្អូនអាចធ្វើការស្វែងយល់បន្ថែមតាមរយៈ download link ក្នុងក្រុមខ្ញុំបានដែរប៉ុន្តែចំណុចដែលខ្ញុំចង់លើកយកនេះគឺខ្ញុំចង់ណែនាំបងប្អូនពីកាក់តាក់ទងជាមួយនឹង exchange មួយហ្នឹងដែលមានឈ្មោះថា Sakai យើងទៅស្វែងយល់ពី token មួយនៅម្ងោះនេះអញ្ចឹងកន្លែងដែលខ្ញុំលើកមកដំបូងនេះគឺយើងពេលដែលយើងទៅមើលកាក់នីមួយៗឬមក token ណាមួយយើងទៅតាមដានពីប្រវត្តិរបស់ token ហ្នឹងសិនដែលខ្ញុំលើកយកមកបង្ហាញដល់អ្នកនរនេះគឺនៅលើ Coin Market Cap ហើយសប្ដាហ៍នេះកាក់នេះគឺមាននៅក្នុង market មួយចំនួនផងដែរគឺមានដូចជា Pancake Swap 2មានដូចជា Bget ដែលខ្ញុំជា KOL របស់ Bget ផងដែរក៏ដូចជា Get.io ក៏ដូចជា DG Phoenix ក៏ដូចជា MEXC និង Pancake Swap V3 អាចនិយាយបានថា token មួយនេះគឺមាននៅលើ market រៀងច្រើនគួរសមដែរភាគរយខ្ពស់ដែលយើងអាចជឿជាក់ទៅលើtoken មួយនេះបានច្រើនបច្ចុប្បន្នអ្នកនរអាចចូលទៅធ្វើការ stake token មួយនេះនៅលើ platform របស់ Sakai ផ្ទាល់តែម្ដងតាមរយៈតំណ link ខ្ញុំបានដាក់ក្នុងក្រុមបងប្អូនចង់ទៅស្វែងយល់និងធ្វើការ stake ជាដើមអញ្ចឹងកាក់មួយនេះគឺមាន tokenomics ជាមួយនឹង APR 146% បាទ staking platform អញ្ចឹងបងប្អូនអាចចូលទៅធ្វើការ stake បានដោយគ្មានការព្រួយបារម្ភអ្វីទាំងអស់ហើយបន្ទាប់ពីយើងបានធ្វើការ stake រយៈពេល2 ឬ 50 ថ្ងៃក្រោយបងប្អូននឹងទទួលបានផលចំណេញគុណនឹង2រហូតដល់ទៅ 200% អានេះបើយោងតាមព័ត៌មានដែលខ្ញុំបានអានទៅលើខ្ញុំបានចូលទៅមើលនៅក្នុង staking platform របស់ Skywall បាទហើយបងប្អូនក៏មានការព្រួយបារម្ភទៅលើការប្រែប្រួលនៃតម្លៃកាក់នេះពីព្រោះផលចំណេញគឺត្រូវបានគិតទៅលើតម្លៃលុយ USDT ដែលបងប្អូនអាចដាក់វាជាគោលបើសិនបើតម្លៃ token ឡើងយើងក៏នឹងទទួលបានចំនួន token តិចជាងហើយពេលដែលតម្លៃ token ធ្លាក់យើងនឹងទទួលបានចំនួន token ច្រើនជាងអញ្ចឹងទៅអញ្ចឹងសម្រាប់ full stake Skywall នេះគឺត្រូវបានស្ថិតនៅក្រោមការត្រួតពិនិត្យដោយ Sotek ផ្ទាល់ដែលជា platform តាម ranking ក៏ដូចជា monitor ទៅលើ security តាក់ទងជាមួយនឹង web 3ផងដែរដែលគ្មានអ្នកម្នាក់អាចធ្វើការដកលុយចេញបានពី stake pool ឡើយមានតែបងប្អូនដែលជាម្ចាស់លុយដែលបានចូលទៅធ្វើការ stake ខ្លួនឯងតែប៉ុណ្ណោះនឹងទទួលបានរង្វាន់ជាប្រចាំថ្ងៃផងដែរ smart contract របស់ Skywall ក៏ត្រូវបាន monitor នៅវិនិច្ឆ័យដោយ Sotek ដូចគ្នាជាមួយនឹង Solid Proof រួមនឹង CyberScope ជាដើមភាគរយខ្ពស់មែនទែនដែលជឿជាក់ទៅលើ project token Sakai មួយនេះមែនអត់ទេហើយមុខងារផ្សេងៗទៀតនៅក្នុង decentralized exchange មួយនេះក៏ត្រូវបានធ្វើឲ្យអស់ដែរវាមានកន្លែងណាដែលមានលាអូលអីច្រើនទៀតដែលសប្ដាហ៍ថ្ងៃ Sakai នេះមាន supply សរុបគឺត្រឹមតែ8លាន token ទេហើយគេ limit ទៀតនិយាយត្រង់ទៅគឺ token ទាំងអស់គេត្រូវបាន lock នៅក្នុង stake pool ហើយហើយសម្រាប់Sakai DAO pool ក៏ត្រូវបាន lock នៅក្នុង ping cell ដែរហើយបងប្អូនអាចធ្វើការតាមដាននៅក្នុងតម្លល link ក្នុងក្រុមខ្ញុំបានដាក់ក៏ដូចជារូបភាពមួយចំនួនដែលជា reference ខ្ញុំបង្ហាញទៅលើអេក្រង់មួយនេះចំពោះខ្ញុំផ្ទាល់ខ្ញុំអាចនិយាយបានថាសម្រាប់កាក់នេះគឺមានបច្ចេកច្បាស់លាស់ដែរហើយក៏មាន roadmap ត្រឹមត្រូវដែរជាពិសេសគឺមានការទទួលស្គាល់នៅលើ coin market ផ្សេងផ្សេងច្រើនគួរសមនៅលើ exchange ផ្សេងផ្សេងមួយចំនួនទៀតផងដែរបើសិនមកបងប្អូនចង់ទៅធ្វើការ stake ខ្ញុំណែនាំឲ្យបងប្អូនទៅធ្វើការ stake នៅលើ platform របស់ Sakai ផ្ទាល់តែម្ដងដែលខ្ញុំបង់នឹងដាក់តំណល link នៅក្នុងក្រុមហ្នឹងហើយយ៉ាងណាមកខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតខ្ញុំបញ្ជាក់ច្រើនដងហើយខ្ញុំមិនមែនជាទីប្រឹក្សាហិរញ្ញវត្ថុរបស់អ្នកទាំងអស់គ្នាទេរាល់ការវិនិយោគរបស់បងប្អូនត្រូវតែសម្រេចចិត្តដោយខ្លួនឯង warning ឡើយនឹងដាច់ខាតហ្មងតាំងពីដើមវីដេអូរហូតដល់បញ្ចប់វីដេអូចឹងអ្នកនរអាចធ្វើការស្វែងយល់ពី Skywall តាមរយៈតំណល link នៅក្នុងក្រុមហើយបងប្អូនក៏អាចចូលទៅធ្វើការ stake តាមរយៈតំណល link នៅក្នុងក្រុមផងដែរព័ត៌មានបន្ថែមអាចធ្វើការ research បន្ថែមបានដោយខ្លួនឯងអរគុណសម្រាប់ការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ